បាទសូមជម្រាបសួរដល់បងប្អូនពុកម៉ែទាំងអស់គ្នាហើយនៅក្នុងថ្ងៃនេះគឺខ្ញុំមានឡានកាមេរីបាទកាមេរី96ឆ្នាំផលិតរបស់វា96ពណ៌សម្បកអលឹកបាទសម្បកអលឹកចាស់ហើយថ្ងៃនេះគឺមកមើលមកលេងស្រែចឹងមកមើលស្រែហើយស្រែឥឡូវវារៀងល្អគួសមហើយបងប្អូនបាទមានភ្លៀងមានធ្លាក់អីហើយចឹងទេគឺគាត់បានពឹងពោឲ្យខ្ញុំនឹងជួយផ្សព្វផ្សាយឡានកាមេរី96ពណ៌សម្បកអលឹកហ្នឹងដល់បងប្អូនប្រុសស្រីតែគាត់ចង់បានបាទអញ្ចឹងបងប្អូនដែលកំពុងដែលស្វែងរកបាទពីមួយរយៈមុនគឺមានបងប្អូនច្រើនដែលគាត់តែសួរខ្ញុំបាទហ្នឹងពាក់ព័ន្ធជាមួយនឹងឡាន96ហ្នឹងប៉ុន្តែឥឡូវនេះខ្ញុំបានជួបហើយបាទបានជួបហើយនៅកណ្ដាលវាលស្រែបាទអញ្ចឹងបើសិនជាបងប្អូនចង់បានបងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទណាបងប្អូនណាលេខទូរស័ព្ទនៅពីខាងក្រោមគឺជាលេខទូរស័ព្ទផុសម្ចាស់ឡានផ្ទាល់តែម្ដងបាទឡាននេះគឺនៅស្អាតគួសមដែរបងប្អូនណា96ឆ្នាំផលិតរបស់វា96គឺរៀងយូរណាស់ហើយបងប្អូនបាទក៏ប៉ុន្តែឡាននេះគឺមិនសូវបឹកវើទេដល់ឡែកថាមើលឃើញទៅលើភ្លីលើអីវាហ្នឹងនៅរៀងគួសមបាទគួសមល្មមបងប្អូនតែគាត់ស្ទើរថវិកាស្ទើរលុយកាក់ណាបាទស្ទើរលុយកាក់អញ្ចឹងទៅគាត់អាចយកទៅប្រើប្រាស់បានបាទហើយផ្លាកលេខហ្នឹងគឺភ្នំពេញណាបងប្អូនណាហើយបងពុនឆ្នាំបងពុនអីហ្នឹងហើយមកកំភ្លេហើយអស់ហើយហើយឥឡូវនេះគឺខ្ញុំបានហាយឡាយនៅរូបភាពខាងក្រៅដើម្បីឲ្យបងប្អូនមើលចាប់មើលភ្លីឃើញភ្លីឃើញអីនឹងរៀងរើផងវាហ្នឹងឲ្យបងប្អូនមើលឲ្យច្បាស់បាទមុននឹងយើងចូលមកដល់ពិពណ៌នារូបភាពឡានខាងក្នុងគឺនឹងកលឹងមកជុំដើម្បីឲ្យបងប្អូនបានមើលឃើញបាទឡាននេះដូចខ្ញុំបានប្រាប់បងប្អូនអញ្ចឹងផលិតនៅក្នុងឆ្នាំ1996បាទហើយឥឡូវគឺយើងមើលទៅលើសាច់ភ្លីបាទភ្លីកាំងវានេះឃើញថាយើងមិនទាន់បានមើលចូលក្នុងទេណាបាទឃើញថាសំរុំស្អាតវាស្មើបាទអញ្ចឹងឥឡូវដល់កញ្ចក់វិញអត់មានបែកអត់មានអីទេណាបងប្អូនណាឯកសារគឺគ្រប់បងប្អូនឯកសារគឺគ្រប់កញ្ចក់អត់មានបែកទេឯកសារគ្រប់ហើយទឹកថ្នាំខាងក្រៅគឺនៅស្អាតច្រើនបាទនៅស្អាតច្រើនអត់មានដាច់អត់មានអីទេបាទហើយមិនមែនជាឡានអ្នកពួកជេមិនមែនអីទេណាបងប្អូនណាឥឡូវយើងមើលស្ថានភាពពីខាងក្នុងអត់ទាន់លាងទឹកអត់ទាន់អីទាំងអស់នៅប្រឡាក់បាទនៅប្រឡាក់ហើយបងប្អូនគិតមើលស្ថានភាពប្រឡាក់វានៅសំហេតសំរូបរាងប៉ុណ្នេះចោះតម្រាំតែលាងស្អាតតើវាស្អាតប៉ុណ្ណាបាទអញ្ចឹងបងប្អូនមើលមានមញេមានអីហើយគ្រឿងជ័រគ្រឿងអីវាអត់មានបាក់បែកអត់មានអីទេបងប្អូនឃើញស្រាប់ហើយឡានផលិតនៅក្នុងឆ្នាំ96មកដល់ឥឡូវច្រើនឆ្នាំក៏ប៉ុន្តែគ្រឿងជ័ររបស់វាអត់មានបាក់បែកអត់មានអីទេគឺនៅមកផ្លឹងអញ្ចឹងបើសិនជាបងប្អូនអត់សូវមានថវិកាបាទទិញឡាននេះយកទៅជិះទៅដើម្បីកុំឲ្យត្រូវភ្លៀងត្រូវខ្យល់ត្រូវក្តៅត្រូវអីផ្លាកលេខភ្នំពេញហើយស្រេចបាទកឡុកកលៀតនេះគឺស្អាតណាបងប្អូនណាគឺស្អាតភ្លឹងហ្មងបាទអត់បុកអត់ប៉ះអីទេបាទតែបងប្អូនមើលដៃទ្វារដៃអីវិញគឺស្អាតភ្លឹងណាបាទហើយទ្វារស៊ីនអីវិញគឺនៅទ្វារវាទាំងអស់គឺมันមានការខូចខាតអីទេបងប្អូនមើលគឺជាកោតសុំអីវិញគឺភ្លឹងហ្មងណាបាទ
មញ៉េអីវិនម៉ាស៊ីនត្រជាក់អីវិនឆ្នាំផលិតរបស់វាគឺ96បងប្អូនបាទនេះបងប្អូនឃើញទេខាងក្នុងឯងមានស្រោមពុះមានអីមកកំ ple ហ្មងបាទអញ្ចឹងបងប្អូនមានការចំណាប់អារម្មណ៍ណាបងប្អូនសិនជាបងប្អូនមានចំណាប់អារម្មណ៍បងប្អូនអាចទេមកដើម្បីពិភាក្សាជាមួយនឹងខាងគាត់ថាតើបងប្អូនហ៊ានទិញប្រមាណអីប្រមាណអីអញ្ចឹងណាបាទឥឡូវយើងមើលកឡុកកលៀតគៀនកោះនៅគៀនគៀនហ្នឹងហើយបន្តិចទៀតយើងទៅមើលប្លុកម៉ាស៊ីនទាំងអស់គ្នាណាបាទខ្ញុំមកឆ្ងាយមែនទែនបងប្អូនថ្ងៃនេះបាទឆ្ងាយហ៎បាទនេះហ៎សុទ្ធតែវាស្រែហ្មងឥឡូវយើងមើលទ្វារក្រោយម្ដងឆ្នាំមិននៅស្អាតបាទឆ្នាំនៅស្អាតគួរសមបាទនេះរៀងរៅវាពីខាងក្នុងណាបងប្អូនណាតិចទៀតយើងទៅមើលខាងក្នុងបងប្អូនយើងទៅមើលខាងក្នុងរៀងហត់បន្តិចហៀដែលសារតែអត់នេះទេដែលសារមិនទាន់ហូបម៉ាយផងចឹងហើយមិនសូវមានកម្លាំងអត្ថាធិប្បាយទេបាទបាត់ power អស់ហើយបងប្អូនហើយឆ្នាំវាគឺស្អាតក្នុងវាគឺស្អាតឥឡូវអញ្ជើញបងប្អូនប្រុសស្រីគាត់អញ្ជើញចូលមើលមើលកង់វិញបងប្អូនណាកង់ហីកង់នោះថ្មីថ្មីគ្រាន់ដែរនេះឃើញកង់4គ្រាប់ប៉ណ្ណឹងស្មើគ្នាបណ្ដោយយ៉ាងហើយអីហើយឥឡូវយើងមើលខាងនេះម្ដងបាទនេះយើងមើលខាងនេះបងប្អូនមើលឃើញនៅស្អាតអត់បាទកឡុកកលៀតគៀនទ្វាគៀនអីហ្នឹងគឺនៅភ្លឹងហ្មងបាទម៉ាស៊ីនត្រជាក់មិនញ៉េអីគឺនៅមកស្អាតពុកអីគឺហើយពុកនេះបើយើងដោះបើយើងលាងទៀតទៅតែស្អាតទៀតប៉ុន្តែគាត់មិនសូវបានជីទេគាត់អ្នកស្រែថ្ងៃថ្ងៃធ្វើតែស្រែហ្នឹងណាបាទលោចាំភ្លេចខ្ញុំបើកក្រោបបាទចាំតិចណាបងប្អូនណាបើកក្រោបបាទនេះម៉ាស៊ីនរបស់វាពីខាងមុខគឺអត់មានបុកទេបងប្អូនបាទនេះឃើញទេបាទយើងដឹងស្រាប់ហើយឆ្នាំផលិតរបស់វាគឺយូរមែនតែនតាំងពីឆ្នាំ96មកដល់ឥឡូវគឺបងយូរវាវិញក៏នៅស្អាតដែរណាបងប្អូនណាបាទម៉ាស៊ីនស្ទុះធានាជូន 100% គឺម៉ាស៊ីនអត់ទាន់ធ្លាក់ហើយទេអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ត្រូវការប្រភេទឡាននេះយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារបងប្អូនអាចខលមកឥឡូវហ្នឹងមកបាទខលមកឥឡូវហ្នឹងមកនេះម៉ាស៊ីនវាយើងអត់ទាន់លាងបងប្អូនណាអត់ទាន់លាងអត់ទាន់លាងអញ្ចឹងវារៀងប្រឡាក់បន្តិចប៉ុន្តែនេះប្រឡាក់ដីក្រហមប្រឡាក់ដីធម្មតាទេវាអត់មានបញ្ហាអីទេបាទឯកសារគ្រប់ហើយបងប្អូនណាបាទឯកសារគឺគ្រប់បងប្អូនមើលបាទឯកសារគឺគ្រប់ហ្មងហើយសិនជាបងប្អូនត្រូវការបងប្អូនទេមកឥឡូវហ្នឹងមកណាបាទ96បងប្អូន96ឆ្នាំផលិតរបស់វាគឺ96នេះជើងបងខាងនេះបងប្អូនឃើញជើងបងខាងនេះនៅស្អាតដូចគ្នាហ៎បាទយើងមិនតន់លៀងបើសិនជាលៀងទៅគឺភ្លឺចែងចេះ
ក្រោយអត់ឃើញដីប្រឡាក់ដីអីចឹងទេណាបាទឥឡូវបងប្អូនណាយើងទាំងអស់គ្នាយើងទៅមើលគូក្រោយបន្តិចវាចាំថ្ងៃបាទរៀងរើវាពីក្រមុកណាបងប្អូនរៀងរើវាពីក្រមុកបាទរៀងរើវាពីរៀងរើវាពីក្រមុកគឺស្អាតណាបាទរៀងវានៅសល់ប៉ុណ្ណឹងឯងបងប្អូនណាហើយសាច់ដែកបងប្អូនអត់មានអត់មានប៉ះអត់មានអីទេគឺអត់មានអីប្រេះមានបៀកឆ្នាំមានអីទេកញ្ចក់អត់មានបែកអត់មានអីទេ96ឆ្នាំផលិតរបស់វាគឺ1996នេះលាងទឹកទៅគឺភ្លឹងហ្មងណាលាងទឹកទៅគឺភ្លឹងស្អាតបាទឥឡូវបើកគូតិចសិនដើម្បីឲ្យបងប្អូនមើលគូតើគូមាននៅស៊ីនអត់ចាំផ្លែតបាទគូតអត់បានឯម្ខាងបងប្អូនបាទគូតអត់បានផងដៃម្ខាងបាទគូតវាមិនអីទេបងប្អូនណាបាទឆ្នាំផលិតឡាឡានឆ្នាំផលិតប៉ុណ្ណឹងគឺវាមិនជាបញ្ហាអីទេបងប្អូន